ជម្រាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យបក្សីកីឡាបងប្អូនដែលស្រឡាញ់វិស័យបក្សីកីឡាថ្ងៃនេះខ្ញុំនាំបទពិសោធន៍ខ្លះៗនៅក្នុងការចិញ្ចឹមមិនខ្ញុំតែងតែធ្វើវ៉ាក់សាំងវារឿយៗបងប្អូនអាយុចាំពី10ថ្ងៃធ្វើយូកាសអាយុ15ថ្ងៃធ្វើចុះអត់ហើយនឹងអាយុទម្លាក់ដីចាប់ពីមួយខែកន្លះទៅគឺខ្ញុំធ្វើវ៉ាក់សាំងអាសន្នរោគបងប្អូនមិនខ្ញុំអត់ដែលឈឺទេបងប្អូនទម្លាក់មកគឺរស់ទាំងអស់បងប្អូនបងប្អូនដែលចិញ្ចឹមមិនគឺភាគច្រើនគឺបាក់ទឹកចិត្តដោយសារតែមិនឈឺហើយនៅអាសន្នរោគវាយចូលគឺមិនងាយព្យាបាលទេបងប្អូនចាំបងប្អូនត្រូវតែធ្វើវ៉ាក់សាំងវាឲ្យបានរឿយៗបងប្អូនបងប្អូនដែលចិញ្ចឹមមិនថ្លៃថ្លៃគឺត្រូវតែធ្វើវ៉ាក់សាំងបងប្អូន។